គៀបគ្នាណាពីធាត់មកដល់ស្គមអស់មកហើយហ្នឹងគឺប៉ុណ្្នឹងហើយដាក់សាច់ប៉ុណ្្នឹងហើយស្ទើរសាច់ទេជឿចាក់ទាំងអស់គ្នាថាដូចជាខ្ញុំចាពុកម៉ែបងប្អូនថ្ងៃនេះសូមធ្វើនំប៉័ងគៀបព្រោះឆ្ងល់អ្នកលក់អត់លក់អាបងខ្ញុំចូលចិត្តព្រោះហើយខ្ញុំចូលចិត្តក្តៅហើយព្រោះខ្ញុំមិនសិនគៀបហើយរៀងស្រួលធ្វើដែរសម្រាប់ក្មេងៗហើយសម្រាប់ក្មេងដូចខ្ញុំខ្ជុបខ្ជុបដូចខ្ញុំដាក់ទៅត្រូវឲ្យពុកម៉ែបងប្អូនណាឥឡូវយើងនាំគ្នាទៅធ្វើនំប៉័ងគៀបថារសជាតិឆ្ងាញ់កប់យ៉ាងម៉េចហើយអាលៀកយ៉ាងម៉េចតោះបងប្អូនឥឡូវ process តាមធម្មតាដាក់តម្លៃយ៉ាងណាគិតចោលប៉ុន្តែខ្ញុំអត់ចូលចិត្តគិតចោលអញ្ចឹងខ្ញុំដាក់យ៉ាងណាអត់ទេអត់ទេម៉ែបងប្អូនដាក់ចាំមកជាតិហើយយើងកងទៅស្ទើនេះគឺឡងហើយមកវាលក់រសជាតិខ្ញុំណាបងនេះដាក់ទាំងលើទាំងក្រោមហើយវាជាតិឲ្យទៅបងប្អូនឃើញទៅអញ្ចឹងទៅជាតិបងប្អូនចង់និយាយថាបន្លែដាក់ កំរាំង តំប្រាំងតិចតិចទៅជាតិទេអត់ប្រេចទេហាមនេះចានធម្មតាដាក់តែមួយចំណិតទេប៉ុន្តែយើងអ្នកសាច់ពីសាច់យើងងាយញ៉ាំសាច់ដាក់គ្របដណ្ដប់អត់ឌីង សាច់ធំជាងនំប៉័ងទៀត ដាក់បានវិធីដាក់ម្ដុំម្ដុំសិនចាំមើលសិនតេស្តសិនអត់ទេអត់នោះណាអារសជាតិខ្ញុំចូលចិត្តណាស់យល់គូនេះប៊ីទេ ក្តៅមក ជាតិហ្នឹងបើសិនមានគេលុកណាដឹងតែបិទហាងមកខ្សែលុកខ្សែច្រើនពេកគេរៀនលុកហើយអត់ដកមកកគ្រឿងมันឆ្ងាញ់អេសាឡាត់កែមិនមានដែរ អត់ដាក់ទេ ដាក់ហងអ្នកញ៉ាំសាច់ណាអ្នកញ៉ាំបន្លែណាអ្នកមើលអត់មិនសម្រាប់កែមិនដាក់ដាក់ក៏អ្នកញ៉ាំសាច់ដែរហ្នឹងឥឡូវយើងដាក់ទៅសាច់ប៉ះ Let's go ទៅគេជាតិតែហើយនេះទៀតដល់ជាតិហ្មងតោះស្ទើរសាច់ជាតិណា ដាក់ទៀតហើយទៅសាច់ គេទៅអត់ទេ យកលេងទៅហើយ ថតគេបាត់សាច់ មកសិនថាដាក់ខ្ញុំផង បាទអ្នកណាចង់ឲ្យខ្ញុំបើកលក់អីអង្វាន់មកតែខ្ញុំទៅបើកលក់មិនដែលដឹងថាមែនភ្ញៀវនឹងសុបាយចិត្តហ្នឹងសាច់ដុំខ្ញុំមួយឆ្នាំអ let's go ដែលចំអិនទាំងអស់គ្នាចេញរូបរាងហើយខ្ញុំត្រូវសកត់បើអត់សកត់ទេដឹងហើមដូចខ្ញុំ1 2 3 ចេះទេបាយទៅលើហើយ អត់ចាត់ទេបាយអត់ តាមពេលបាយទៅលើហើយ អូបាទចិត្តហើយហ្នឹងពួកឯងឲ្យវាធាត់ដូចយើងអញ្ចឹងតាមប្រហែលបងប្អូនតោះយើងបើកមើលមើលទៅវារបៀបម៉េចអូសាច់ច្រើនពេកអត់ជាប់គ្នាសាច់ច្រើនពេកដល់ពេលហ្នឹងវាអត់ទៀបជាប់គ្នាអូយណា ឲ្យតំណងហ៎ បងប្អូនអើយពូតំណងតំណងយ៉ាងនេះណាហើយមិនបានគេអ្នកលក់មានតែរសជាតិលក់រសជាតិខ្ញុំបើលក់មិនភ្លេចក៏មិនឲ្យខ្ញុំទៅទិញផងពុកម៉ែបងប្អូនខ្ញុំចេញវីដេអូហ្នឹងហើយខ្ញុំថាពុកម៉ែបងប្អូនលក់រសជាតិខ្ញុំណា លក់រសជាតិលក់អី អត់ទេឲ្យគាត់លក់រសជាតិយើងក៏មិនឲ្យយើងទៅទិញវិញគាត់ខុសហើយហើយក៏យើងទៅទិញវិញតែចង់ធ្វើខ្លួនឯងហ៎ ប៉ុន្តែមិនខាអត់ទេជិតគាត់ឃើញថាវិទ្យាបងជឿ គឺយើងសាច់ច្រើនហើយ ចាំខ្ញុំបាក់លក់មួយចំណិតនឹង10ដុល្លារ គឺច្រើនលោកបើសាលោកដូចខ្ញុំហ្នឹងអត់ក៏បានចំណាយពេលជាសាច់ច្រើនពេកសាច់អលីងអាពុកម៉ែបងប្អូនតោះយើងញ៉ាំទាំងអស់គ្នាព្រោះបើអត់យកអីចូលវាក្តៅតោះហើយខ្ញុំអត់ចូលចិត្តញ៉ាំផ្លុំឯងដឹងឆ្ងាញ់ហ្មងពុកម៉ែបងប្អូនគៀបគ្នាណាពីធាត់មកដល់ស្គមអស់មកហើយហ្នឹងតាមគឺប៉ុណ្្នឹងហើយដាក់សាច់ប៉ុណ្្នឹងហើយស្ទើរសាច់ទេ អមរស្ទើសាច់ទៀតយកចេញពីម៉ាស៊ីនថ្មីថ្មីខ្ញុំឆ្ងាញ់ហ្នឹងហើយលោកកើត ពុកម៉ែបងប្អូនដែលគាត់មានបញ្ហាកាពះពោះវៀនរ៉ាំរ៉ៃយូរឆ្នាំរលាកកាពះរលាកពោះវៀនញ៉ាំអីក៏អត់បានញ៉ាំគ្រឿងម្ទេសគ្រឿងម្ជូរគ្រឿងផ្អាប់គ្រឿងស្រវឹងញ៉ាំបន្លែឆាញ៉ាំអីក៏អត់បានញ៉ាំមួយស៊ីបែបប៉ារីសហើយធានាហ្មងតែមួយខែពុកម៉ែបងប្អូនមានអារម្មណ៍ថាញ៉ាំអីក៏បានតិចម្ដងតិចម្ដងហើយធ្វើកាពះពោះវៀនពុកម៉ែបងប្អូនប្រសើរជាងមុនណាអត់មានភើអាស៊ីតឡើងពេលព្រឹកចង់ក្អួតចង់ច្អល់ចង់អីហើយក្រហកក្រហាយក្នុងពោះទេគឺអត់មានកាពះពោះវៀនគឺដឹកបេះតែម្ដងកកខ្យល់ជាប្រចាំខ្សោយអស់កម្លាំងបើមកធីងធង stress ប្រវាក់ចិត្តគេងអត់លក់គឺដុំបាននោមញឹកទឹកនោមផ្អែមដុំគីគីខ្លាញ់គីទឹកញ៉ាំបន្លែញ៉ាំវីតាមីនអត់គ្រប់គ្រាន់ដូចខ្ញុំអញ្ចឹងខ្ញុំអ្នកញ៉ាំតែសាច់ខ្ញុំអត់សូវញ៉ាំបន្លែអញ្ចឹងញ៉ាំស៊ីបែបប៉ារីវាជួយប្រកបបន្លែហើយនិងវីតាមីនផ្សេងៗនៅក្នុងរាងកាយធ្វើឲ្យយើងមានកម្លាំងពេញមួយថ្ងៃផលិតផលស៊ីបែបប៉ារីនេះគឺស្តង់ដារប្រទេសបារាំងមួយថ្ងៃញ៉ាំ4គ្រាប់ពីថ្ងៃពីមុនបាយបញ្ជាក់ណាអត់មានកង់ជាមួយថ្នាំពេទ្យទេនេះថ្នាំពេទ្យខ្ញុំតិចខ្ញុំផ្សាយចូលមើលណាភាសាជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនកុំបារម្ភប៉ះពាល់សុខភាពបើសិនជាប៉ះពាល់សុខភាពខាងបារាំងក៏គេរាយលក់ខាងថៃខាងខ្មែរក៏គេរាយលក់ដែរប្រើដោយទំនុកចិត្តប្រើដោយភាពជឿជាក់ក្រុមហ៊ុនស៊ីបែបប៉ារីយើងមានលក់នៅក្នុង pharmacy ដូចគ្នាណាពុកម៉ែបងប្អូនចា៎ ញ៉ាំបាយហ្នឹង អត់សាក់ទាំងអស់គ្នាថារសជាតិខ្ញុំអត់ពីឡើយពិសេសហ្នឹងអរគុណ។